ទុកសាកសពនេះបាទថ្ងៃនេះចង់បង្ហាញពីវិធុសាកសពបាទដែលជាគេដំណែរបស់ដូនតាខ្មែរយើងបាទមានខ្នាយជុំកឡុងបាទភ្លុកកញ្ចក់ខ្លាធំបាទដែលលោកតែងតែមានជំនឿថាពេលដែលអ្នកដែលមានជំនឿយកមកគោរពបូជាបាទមកគោរពថែរក្សានោះញាណបារមីទៅគង់ថែរក្សានៅក្នុងវត្ថុស័ក្តិសិទ្ធិនោះតាមថែរក្សាដល់ម្ចាស់វិញបាទហើយម្ចាស់អ្នកថែរក្សាក៏តែងតែទទួលលាភជ័យបាទគឺផ្លាច់ដឹងខ្លួនឯងបាទនៅពេលដែលមានវត្ថុស័ក្តិសិទ្ធិនៅតាមខ្លួនឆោកាមាវចរៈសួរទាំង6ជាន់មានឋានចាតមហារាជិកាតាវតង្សាបងប្អូនដែលមានរិស័យពេញចិត្តលើជុំកញ្ចក់ឬមួយក៏ព្រះអង្គសាងពិភពបាទអាចតកតងបានឋានប្រសជាប្រោហេតាមហាប្រមីបរតាភិអបមានាភិបាទនេះជាប្រភេទខ្សែកម្មភ្លុកបាទខ្សែកម្មភ្លុកអំរីបាទខ្នាត14លីសញ្ញៈសតាអវេហាអតបាសុតេសាសុតេស័យអកនតកាព្រមទាំងទេវតាឫតតក្នុងឋានព្រំទាំង4បាទនេះកម្មភ្លុកខ្នាត14លីបាទអញ្ញាយតនៈវិញ្ញាណអញ្ញាយតនៈអកញ្ញចានេះវិញគឺជាខ្សែកម្មភ្លុកដែរបាទខ្នាត12លីស្របផ្លាទីនបាទស្រោបផ្លាទីនទឹក5បាទមាន7គឺភ្នំព្រះសនេរូបភ្នំសុទ្ធាសនៈភ្នំករវត្តភ្នំវន្តកៈឥសន្ធរៈភ្នំនេមិនធោនិងភ្នំយុគកន្ធោបាទស្អាតទេបាទឡារថថារសានៅទ្វិចទាំង4មានពពៈវិធិគ្រប់តំណាងឲ្យភាពតចៈតជុំបាទចៈតជុំយានទ្វិចនិងអតរៈគរៈចៈតជុំសុខសบายបាទសុបោសុបាយព្រះព្រមៀតតល័យព្រះវិសកម្មប្រកេតោប្រកាព្រះចៈតឡៅកបាលទាំង4ព្រះអង្គមានប្របាទចតរថៈស្ដេចត្រូវរើសត្រង់រងអំណាចអាចថែបែសំចំក្រៃឲ្យដល់ទិពពាស្ដេចមានបាទកម្មភ្លុក12លីស្រោបផ្លាទីននេះគឺមាននាមខ្សែនេះបាទរលះកៈស្ដេចត្រូវរើសត្រង់រងអំណាចអាចថែបែសំចំក្រៃឲ្យដល់ទិពៈសិនស្ដេចមានរទ្ធីលើអស់ពពួកកំផន់ទាំងឡាយបាទនេះគឺជាព្រះអង្គសង្ឃភិក្ខុបាទព្រះអង្គបាទស៊ីលីខាងលៀបជ័យបាទខាងលៀបជ័យព្រះអង្គព្រះអង្គចាយបាទព្រះអង្គចាយសុស្រ័យបាទព្រះអង្គចាយគឺខាងលៀបជ័យបាទចាយរាល់ឧបសគ្គព្រះអង្គចាយសង្ឃភិក្ខុមាននឹងពួនបាទបាទចំណែកនេះវិញគឺកញ្ចក់ខ្លាធំបាទកញ្ចក់ខ្លាធំប្រវែង7ហុំ4លីបាទគឺខ្លាធំមែនតើបាទខ្ញុំស្រង់បយ៉ងកៅអោរ៉ាល់ពេជ្រនិលខ្ញុំទៅកពេលកពកវិលខ្ញុំវែងខ្ញុំវ
បាទនេះជាកញ្ចក់ថ្លាធំបាទបងប្អូនគឺពិសេសទំហំគឺធំមែនទែនបាទ7.4លីគឺជាខ្នាតកម្របាទនេះជាព្រះអង្គប្រាក់លាកទ្រង់គ្រឿងបាទព្រះប្រាក់លាកទ្រង់គ្រឿងសាងពីភ្លុកបាទមានតោះ9បាទនេះជានឹងគួនភ្លុកបាទខ្ញុំប្រកាសផងចុះប្រើបរិយាទ្រពគាត់មេត្រីដំរីរមៀលខ្ញុំព្រាលខ្ញុំត្រាំងជញ្ជាំងកបាំងជីលីនីអូស្មាច់អាសេះព្រះមពីនហិម៉ាឡៃជ័យបងឬបងប្រកនេះទុំព្រាមតាំងប្រកឧហាក្រៅតម៉ៅចៅព្រាមសង្កើសំពុកសូរវងអត់ដងអត់ដងខ្ញុំតូចខ្ញុំទៀតខ្ញុំរៀបខ្ញុំតេខ្ញុំតោទៅទុំទៅទៀតខ្ញុំបាទនេះជានឹងគួននៅក្នុងសាច់ភ្លុកបាទបងប្អូនបាទសាច់ភ្លុកស្អាតណាស់បាទកូនប្រសាទតោអង្គវត្តសូព្រាត់វត្តមកោរលុះរលៃព្រៃថ្មីប្រសាបាក់ខែងព្រះគោសម្បូរព្រៃគុកគុកផ្លោកអរយមតាសំតាកំពឹសតាកបីបន្ទីស្រីប្រសាទឃ្លាំងមានបពីភិមានអាកាសប្រសាទព្រះវិហារប្រសាទណាតកៅកោះស្ដុកភ្នំសន្តុកបន្ទីក្ដីបសីចាំក្រុងមេបន្ទីសម្រាយកោះកេរប្រែរួចប្រខណ្ឌកវណ្ណអ្នកពាន់បាយ័នមក4000បន្ទីឆ្មាបាទលេឡៃរីយងតាក្រុមគំនិតរបស់ខ្ញុំចាយសាងភ្លុកដែរបាទភ្លុកមានដាក់ជាប់សាច់ពីពួនបាទនេះពួនភ្លុកបាទបាទស្រោបប្រាក់រួចបាទគូចាយស្វាក់ខ្ញុំបការណាសូមបញ្ជូនទេវតាទាំងឡាយដែលស្ថិតលើភ្នំដោយក្នុងភូមិនេះគុំជនបាទមានជាអាក្នុងយ៉ាងគ្រប់ជ្រុងគ្រប់ជ្រោងគ្រប់គុំសម្បងសម្បងសន្តុកសន្តួតក្នុងស្រួយក្នុងស្រង់បយ៉ាងកៅអារ៉ាបិទឡើងក្នុងដលបពៀលបបពលក្នុងវែងក្នុងវលីបបែចាយចំអង្គរបរីមុនស្រីក្នុងប្រសុំកងកូនមាន់តនអចរចាក្នុងបាក្នុងដៃទម្រែកក្នុងដិនហាន់ជ័យសូអូលូគូលេងខ្សែមានបន្លំសំឡងរចាំ6000តាមបងគុនមនអណ្ដាលអណ្ដាលនឹងត្រោក្នុងលើទៅពើជាកាយខ្សាច់សរទៅចោអយុមក្នុងធំបាទីមានចាប់ចំបាប់ក្នុងឆាតអតរិរតិសែនក្នុងក្លាយកម្លៃលបែងជ័យសេរីក្នុងប្រាក់ប្រសាក់ក្នុងព្រះចោខ្លាធំនេះគឺធំមែនតើបាទ4ផ្លាត់ដៃបបៃមកកើហុង4ទីមែនក្នុងព្រះជាលបាំងជីលីអូស្មាច់អាចសែងព្រះនិព្វានហេតុវាឡៃជ័យបរយោកោរៃជីឡាំតាំងប្រកៀនត្រាសម្បានចៅព្រៀងសពលសពសុរវងមកទៀងក្នុងព្រៀងបាទនេះជាប្រភេទជុំកឡងបាទកូពីកឡៃសូមជួយមកជុំកឡងបាទពិសេសអបោអជ័យសេរីសាតកាមកពុទ្ធបរិស័ទអើបានជួយជុំកឡងមានដុសម្រះបាទតាន់ 99% បាទបាទទីនេះកុំៃព្រៀងគេដោយហើយយើងខ្ញុំទៅសូមអញ្ជើញទេវតាទាំងឡាយបាទដោះម្រះជាតម្រងតម្រងនេះបាទតម្រងនេះរៀននេះបងប្អូនបាទនេះម្រះនៅខាងគល់នេះមើលទៅជាតម្រងជារូបនេះបាទបាទពិសេសណាស់ពុទ្ធសាក្របីមន្តីស្រីប្រសាឃ្លៀងនាងបាទផ្សេងមានតាប្រសាព្រះវិហារប្រសាខ្មាតាកែវក៏ស្ដុកក្នុងសន្តុកមន្តីក្ដីបសីចាំក្រុងវិបុនមន្តីសម្រាយក្រោះទីប្រែបាទជុំកន្លងនេះពាក់ដៃចុះបាទ4បាទ4មន្តីឆ្មាបាទមានស្នាមប្រេះទេបាទស្អាតទេក្រុងក្រមមានឡំតាមមន្តីក្នុងទីសូនេះខ្មៅចៃសាយបារាយនិយាយទៅប៉ុណ្ណេះជាដើមនឹងជួយទេវតាទាំងឡាយ
នៅគ្រប់ទីស្ថានទាំងឡាយសូមអញ្ជើញមកក្នុងទីនេះដើម្បីប្រសិទ្ធពរជ័យបានជាផ្នែកជោគជ័យបរិហូរថោបានមានដោះនឹងពូនៅខាងក្នុងមកដែលបានធ្វើបទតាមសកាធ្វើបំទាននេះណាសូមឲ្យបានជួបតែសេចក្តីសុខនិងសេចក្តីចម្រើនគឺសូមអញ្ជើញដល់ទេវតាទាំងឡាយដែលថែរក្សានៅសត្វបរិព័ន្ធទាំង7និងទេវតាដែលថែរក្សាទឹកទាំង4នៅសមន្ទូនទេវតាទាំងឡាយដែលថារសាននៅសត្វបរិភ័ណ្ឌទាំង7មានក្នុងសេនេរូក្នុងសុទ្ធាសនៈក្នុងករវត្តក្នុងវណ្ណកៈក្នុងអេសីអេសីសំអេសិនធក្នុងនិមន្តក្នុងគុណដោនិងទេវតាដែលថារសានៅទ្វីបទាំង4ពុទ្ធវិទីហវិទ្យពុទ្ធិអមោគូយបាទនេះជាជាជាតិសាទីភ្លុកបាទទម្រង់នេះបាទសាងជារូបនេះករាជបាទតាប្រជាតរោះរបស់តែខ្លួនមានប្របាទេតរោះស្ដេចរឹងទ្រូងចោលជាជាភ្លុកនេះបាទដាំផ្នែកពេជ្រហើយស្រាប់បាទចំក្រៃហើយដល់បាទពិសេសណាស់មានលទ្ធិអអទេវតាពពួកទេវតាទាំងគន់ទុកទាំងឡាយព្រះបាទទុលហៈស្ដេចទៅទ្រូងគុំក្នុងរឿងអំណាចអាចថារសាបែសំធំចក្រៃឯដល់ទិសតាក់សិនស្ដេចមានលទ្ធិអអពពួកទេវតាដែលថារសានៅគុកក្រងនៅពួកគុំគន់ទាំងឡាយព្រះបាទគរុលខៈស្ដេចទ្រូងគុំអំណាចអាចថារសាបែសំចំក្រៃឯដល់ទិសបច្ចឹងស្ដេចមានលទ្ធិអអពពួកនេះទាំងឡាយព្រះបាទគរុលបាទអរគុណដល់បងប្អូនបាទដែលបានចូលរួមទស្សនាបាទបាទសូមមេត្តាជួយ like និង share ដែរបាទដើម្បីជាការចែករំលែកនៅចំណេះដឹងដើម្បីឲ្យបងប្អូនខ្មែរយើងបានស្គាល់នៅវត្ថុស័ក្តិសិទ្ធិបាទពិតប្រាកដដែលមិនមែនជាជ័រសេរ៉ាមិកឬឆ្អឹងទេបាទ